ដល់គ្រូដែលមកធ្វើចរិតគ្រាន់តែសិស្សអត់កាត់មេរៀនទប់សភៅសិស្សចោលសួរធ្វើចឹងសមអត់មិនបានគ្រូសម័យឥឡូវទៅជាអញ្ចឹងអត់លេងអញ្ចឹងគេមានតែអភិវឌ្ឍពីសម័យកាលទៅមួយសម័យកាលធ្វើចឹងដល់ការទៀតសម័យ2026ហើយ អាឯងប្អូនអញទេអាយុ20ជាងឬក៏10ជាងឯងអាយុអញ38ឯងអញហាឲ្យប្អូនបានចង់ឲ្យថាឯងចូលដែរចូលរៀនអត់ហើយនិយាយហ្នឹងឯងចូលរៀនអត់អញប្រាប់ហ៎តាំងពីជំនាន់អញរៀនណា2005 2006 2007គ្រាន់តែអញដើរជួបគ្រូហ៎អញប្រាប់ឯងអញដើរ10ម៉ែត្រពីគ្រូសឹងតែអត់ហ៊ានមើលមុខគ្រូផងជំនាន់មុនប្រាប់ឯងមិនមែនឯងមកលេងសើចជាមួយនឹងគ្រូចឹងទេអញនិយាយត្រង់ហ្មង បើសិនបើឯងនៅចិត្តអញណាអញថែមមកឯង100,000ទៀត100,000ខ្មែរទៀតឯងមកយកមកផ្លូវជាតិលេខ3បង្គោលគីឡូ37ឯងមកយកមកខេត្តតាកែវហើយនិយាយនេះអត់ដែរចូលរៀនទេអញជឿតែអត់ដែរចូលរៀនហ្មងអញប្រាប់ហ៎ហើយឯងសិស្សសេរីសេរីឯងចេះនេះសួរតែបានស្អីនេះអញនិយាយមែនណាឯងសួរបងបងជំនាន់2007 2005 2008 2000អីរៀនណាអញប្រាប់ឯងឃើញមុខគ្រូហ៎ដើរជួបគ្រូហ៎សឹងតែអត់ហ៊ានមើលមុខគ្រូផងអញប្រាប់ឯងត្រង់ហ្មងតែឥឡូវនេះសិស្សឥឡូវនេះសឹងតែអត់ដល់ឲ្យតម្លៃគ្រូទេស្អីអាចេញវីដេអូអីគេចេញមិនចឹងទៀតទាំងខ្លួនឯងអត់ធ្វើកិច្ចការផ្ទះទាំងខ្លួនឯងកិច្ចការសាលាឯងអត់ធ្វើហើយឯងហ៊ានមកនិយាយយាមតាមអ្នកគ្រូលឺគ្រូបង្រៀនទៀតអាស្គីតែឯងនិយាយហ៎បើសិនបើឯងជួបមុខអញឯងឃើញអញឲ្យ100,000ហើយមកយកមកអញឲ្យឯងមកអញនិយាយមែនផ្លូវជាតិលេខ3បកគោគីឡូ37ខេត្តតាកែវហើយហ្នឹងអាមួយហ្នឹងអញ38ហើយអាយុ38ហើយតែអញក្មេងជាងឯងហើយមកយកមកអញនិយាយមែនអាយុអីវាយអស់នេះ18 19ឆ្នាំឬក៏20ជាងឯងតែអញ38ឆ្នាំហើយមកយកមក។